ជំរាបសួររដ្ឋស្រីទៅទស្សនិកជនជាទីគោរពគណៈពេលនាងខ្ញុំសូមជម្រាបជូនព័ត៌មានជាតិដែលមានជាបន្តបន្ទាប់ដូចតទៅអាយការរដ្ឋទូតគុយបាប្រចាំកម្ពុជាកោតសរសើររដ្ឋាភិបាលកម្ពុជាចំពោះការខិតខំប្រឹងប្រែងនិងចាត់វិធានការទប់ស្កាត់ជំងឺផ្លូវដង្ហើមប្រភេទថ្មីកូវីដ -19លោកជំទាវលីកាអរ៉ូទ្រីហ្គេសបារីអូអយ្យកៈរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋគូបាប្រចាំកម្ពុជាបានថ្លែងកោតសរសើររដ្ឋាភិបាលកម្ពុជាដែលបានខិតខំប្រឹងប្រែងចាត់វិធានការឆ្លើយតបទប់ស្កាត់ការរីករាលដាលជំងឺរលាកសួតថ្មីប្រភេទវីរុសកូវីដ-19ពីទីក្រុងវូហានប្រទេសចិនចូលមកកម្ពុជាជាពិសេសបានឆ្លើយតបនឹងបានជូនព័ត៌មានលម្អិតជូនទៅដល់ដៃប្រជាពលរដ្ឋពីការចាត់វិធានការទោះបីជាមានព័ត៌មាន fake news បំពល់សង្គមច្រើនក៏ដោយតែបានឆ្លើយតបទៅពេលវេលាដើម្បីកុំឲ្យប្រជាពលរដ្ឋភ័យខ្លាចលោកជំទាវបានគូបញ្ជាក់ដូច្នេះនៅក្នុងឱកាសចូលជប់សម្ដែងការគូសមនិងពិភាក្សាការងារជាមួយរដ្ឋមន្ត្រីក្រសួងសុខាភិបាលឯកឧត្តមសាស្ត្រាចារ្យម៉មមុនហេងនៅថ្ងៃទី4ខែកុម្ភៈឆ្នាំ2020នៅទីស្តីការក្រសួងលោកជំទាវទូតគូបាបានថ្លែងថាគូបានឹងបន្តពង្រឹងកិច្ចសហប្រតិបត្តិការជាមួយកម្ពុជាកាន់តែស្អិតរមួតបន្ថែមទៀតជាពិសេសនឹងបន្តបណ្ដុះបណ្ដាលធនធានមនុស្សក្នុងវិស័យសុខាភិបាលឲ្យកាន់តែល្អប្រសើរឡើងឯកឧត្តមសាស្ត្រាចារ្យម៉មប៊ុនហេងបានថ្លែងអំណរគុណសាធារណរដ្ឋគូបាដែលបានជួយកម្ពុជាកន្លងមកជាពិសេសក្នុងគ្រាក្រីក្រលំបាកទើបរួចផុតពីរបបប្រល័យពូជសាសន៍ប៉ុលពតបានជួយជ្រោមជ្រែងឧបត្ថម្ភគ្រប់គ្រងនិងបណ្ដុះបណ្ដាលធនធានមនុស្សក្នុងវិស័យសុខាភិបាលបានយ៉ាងល្អប្រសើរព្រមទាំងដឹកនាំក្រុមគ្រូពេទ្យរបស់ប្រទេសគូបាមកទល់ដើម្បីបណ្ដុះបណ្ដាលនិងផ្ដល់ឱកាសឲ្យនិស្សិតនិងបុគ្គលិកកម្ពុជាទៅសិក្សាស្រាវជ្រាវនៅប្រទេសគូបាឯកឧត្តមមនមុនហេងបានបញ្ជាក់ថានេះគឺជាឱកាសមួយដ៏ល្អបន្ថែមទៀតដែលសាធារណរដ្ឋគូបាបានបន្តពង្រឹងកិច្ចសហប្រតិបត្តិការជាមួយកម្ពុជាជាពិសេសផ្ដោតលើវិស័យសុខាភិបាលដែលនឹងផ្ដល់ឱកាសឲ្យនិស្សិតរបស់កម្ពុជាបានទៅសិក្សាជំនាញនិងទទួលបានបទពិសោធន៍មកបម្រើសេវាជូនប្រជាពលរដ្ឋឲ្យកាន់តែប្រសើរថែមទៀតសិក្ខាសាលាបូកសរុបលទ្ធផលនៃការអនុវត្តកម្មវិធីសាលាកុមារមេត្រីនិងសហគមន៍ចូលរួមអភិវឌ្ឍវិស័យអប់រំឆ្នាំ2019និងទិសដៅឆ្នាំ2020បានរៀបចំឡើងនៅខេត្តព្រៃវែងថ្ងៃទី3ខែកុម្ភៈឆ្នាំ2020ក្រោមអធិបតីភាពអៃដាំបណ្ឌិតសភាចាហុងជុនណារ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាជាមួយនឹងពិធីបើកអៃដាំហុងជុនណារ៉ុនមានប្រសាសន៍ថាកម្មវិធីសាលាកុមារមេត្រីនៅតែជាយុទ្ធសាស្ត្រមួយដើម្បីអភិវឌ្ឍការងារអប់រំនៅថ្នាក់ក្រមជាតិពិសេសនៅថ្នាក់សាលារៀនផ្ទាល់ដោយយើងគ្រាន់តែកែសម្រួលឲ្យស្របទៅនឹងបរិបទនៃគោលដៅអភិវឌ្ឍប្រកបដោយចីរភាពការអភិវឌ្ឍដែលអាចទទួលជោគជ័យនិងប្រកបដោយនិរន្តរភាពបានគឺអាស្រ័យដោយមានការចូលរួមពីសហគមន៍អាជ្ញាធរដែនដីដៃគូអភិវឌ្ឍនិងអ្នកពាក់ព័ន្ធមានការយល់ដឹងពីករណីកិច្ចនិងមានការជឿជាក់នោះពួកគេនឹងចូលរួមជួយគាំទ្រជាស្មារតីធនធានថវិកាសម្ភារៈកម្លាំងពលកម្មដើម្បីរួមចំណែកក្នុងការអភិវឌ្ឍសាលារៀនរបស់ខ្លួន
ដូចនេះសាលារៀនមានទូនាទីកសាងនៅទំនុកចិត្តភាពជឿជាក់ពីសហគមន៍ដោយអនុវត្តការបំពេញការងារដោយតម្លាភាពនិងការទទួលខុសត្រូវខ្ពស់ដើម្បីឈានទៅសម្រេចសមិទ្ធផលថ្មីៗច្រើនទៀតទាំងបរិមាណនិងគុណភាពធានាបាននូវស្វ័យភាពលើការដឹកនាំនិងគ្រប់គ្រងនៅថ្នាក់មូលដ្ឋានប្រកបដោយចីរភាពសាលារៀនគ្រួសារនិងសហគមន៍ត្រូវផ្សារភ្ជាប់ចំណងទាក់ទងគ្នាដើម្បីជួយជំរុញការសិក្សារបស់កូនចៅឲ្យមានប្រសិទ្ធភាពពិសេសថ្នាក់ដំបូងនៅកម្រិតបឋមសិក្សាលើការអានសរសេរនិងការគិតលេខដែលជាបំណិនមូលដ្ឋានក្នុងការសិក្សារៀនសូត្រទៅថ្នាក់បន្ទាប់ទៀតអៃដាមហុងជុនរ៉ុនបានបញ្ជាក់ថាការជួបជុំគ្នាពេលនេះគឺជាឱកាសមួយនាំមកនៅទស្សនៈទានថ្មីៗបន្ថែមទៀតដូចជាបទពិសោធន៍គំនិតថ្មីៗដែលបានកើតមានឡើងនៅក្នុងអំឡុងពេលបំពេញការងារនៅកម្រិតសាលារៀនដើម្បីផ្ដល់ព័ត៌មានឲ្យគ្នាទៅវិញទៅមកអំពីមេរៀនពិសោធន៍ឈានទៅឆ្ពោះទៅការកំណត់សកម្មភាពជាក់លាក់ដែលនឹងត្រូវបន្តអនុវត្តនាឆ្នាំខាងមុខវត្តមានរបស់អៃដាមលោកស្រីនាពេលនេះពិតជាមានសារៈសំខាន់បំផុតក្នុងការធ្វើឲ្យសម្រេចបាននូវក្តីរំពឹងហើយយើងនឹងរកឲ្យឃើញនៅចំណុចខ្លាំងចំណុចត្រូវកែលម្អបញ្ហាប្រឈមព្រមទាំងរកដំណោះស្រាយរួមគ្នាដើម្បីធ្វើឲ្យសម្រេចទិសដៅដែលបានកំណត់និងឆ្ពោះទៅសម្រេចផែនការសកម្មភាពក៏ដូចជាផែនការយុទ្ធសាស្ត្រវិស័យអប់រំក្នុងឱកាសអញ្ជើញចូលជួបអភិបាលរាជធានីភ្នំពេញឯកអគ្គរដ្ឋទូតអាមេរិកកាត់សារការរីកចម្រើនរបស់រាជធានីភ្នំពេញអាយដាមផាត្រិកមូហ្វីឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំព្រះរាជាណាចក្រកម្ពុជាកាត់សារចំពោះការរីកចម្រើនរបស់រាជធានីភ្នំពេញនិងមានសន្តិសុខល្អពិសេសគឺរក្សាសន្តិសុខជូនបុគ្គលិកស្ថានទូតបានយ៉ាងល្អប្រសើរអាយដាមផាត្រិកមូហ្វីលើកឡើងបែបនេះក្នុងជំនួបជាមួយអាយដាមឃុំស្រេងអភិបាលនៃគណៈអភិបាលរាជភ្នំពេញនៅរសៀលថ្ងៃទី4ខែកុម្ភៈឆ្នាំ2020នៅសាលារាជធានីភ្នំពេញក្រៅពីសម្ដែងការកោតសរសើរចំពោះការអភិវឌ្ឍរាជចម្រើនជាមួយនឹងបញ្ហាសន្តិសុខល្អហើយនោះអាយដាមអាយកែរដ្ឋទូតថ្មីរបស់សហរដ្ឋអាមេរិកក៏បានលើកឡើងផងដែរថាភ្នំពេញជាទីក្រុងមួយក្នុងចំណោមទីក្រុងអាស៊ានដែលត្រូវរៀបចំជាគម្រោងជាទីក្រុងឆ្លាតវៃស្មាតស៊ីធីហើយការរៀបចំគម្រោងនេះរៀបចំឡើងដោយសហរដ្ឋអាមេរិកគម្រោងនេះនឹងផ្ដល់អត្ថប្រយោជន៍ទាំងអស់គ្នាសម្រាប់រាជធានីភ្នំពេញនិងកណ្ដាលទីក្រុងផ្សេងៗទៀតអាយដាមបន្តថាពាក់ព័ន្ធនឹងទីក្រុងឆ្លាតវៃនេះដែរនៅសហរដ្ឋអាមេរិកបានធ្វើសន្និសីទព័ត៌មានមួយជុំវិញទីក្រុងឆ្លាតវៃមួយដែរក្នុងនោះសម្រាប់កម្ពុជាគឺជាទីក្រុង3បានចូលរួមក្នុងនោះមានទីក្រុងសៀមរាបបាត់ដំបងនិងរាជធានីភ្នំពេញសហរដ្ឋអាមេរិកសន្យាថានឹងបណ្ដុះបណ្ដាលធនធានមនុស្សជុំវិញទីក្រុងឆ្លាតវៃ Smart City ជាមួយនឹងគម្រោងបណ្ដុះបណ្ដាលបច្ចេកទេសទៅលើកាកសំណល់អាយដាមឃួងស្រេងអភិបាលរាជធានីភ្នំពេញក្នុងឱកាសនោះក៏បានលើកឡើងពីរបបប៉ុលពតដែលធ្វើឲ្យប្រទេសកម្ពុជាធ្លាក់ដល់ចំណុចសូន្យប៉ុន្តែដោយការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលបានធ្វើឲ្យប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យទន្ទឹមនឹងការរីកចម្រើនរាជធានីភ្នំពេញក៏មានបញ្ហាប្រឈមជាច្រើនផងដែរដូចជាបញ្ហាកកស្ទះចរាចរណ៍បញ្ហាបរិស្ថានជាដើមដែលបញ្ហានេះរាជធានីភ្នំពេញបានកំពុងធ្វើការដោះស្រាយផងដែរអាយដាមបានបញ្ជាក់ផងដែរថាចំពោះបញ្ហាសន្តិសុខគឺឃើញថារាជធានីភ្នំពេញមានសន្តិសុខល្អប្រសើរហើយប៉ុន្តែអ្វីដែលជាបញ្ហាប្រឈមមួយទៀតដែលជាកង្វល់ដ៏ខ្លាំងរបស់រាជធានីភ្នំពេញនោះគឺបញ្ហាគ្រោះថ្នាក់ចរាចរណ៍ដែលបានសម្លាប់និងខូចខាតទ្រព្យសម្បត្តិជារៀងរាល់ថ្ងៃ
ចំពោះបញ្ហាសម្រាមឯកឧត្តមបានបញ្ជាក់ផងថានៅពេលថ្ងៃអនាគតពលគឺអាច6ទៅ7ខែទៀតបញ្ហាសម្រាមនេះនឹងមានលក្ខណៈល្អប្រសើរជាងនេះមិនខានឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកក៏បានបញ្ជាក់ផងថាទីក្រុងណាក៏ដូចទីក្រុងណាដែរបញ្ហាប្រឈមទៅលើបញ្ហាកកស្ទះចរាចរណ៍សំណល់បញ្ហាដីធ្លីខ្យល់អាកាសជាដើមជាបញ្ហាប្រឈមមួយទីក្រុងណាក៏មានបញ្ហានេះដែរដែលបញ្ហាទាំងនេះគឺជាបញ្ហាទាំងអស់គ្នារដ្ឋបាលព្រៃឈើបូកសរុបលទ្ធផលការងារវិស័យព្រៃឈើឆ្នាំ2019និងលើកទិសដៅអនុវត្តបន្តឆ្នាំ2020សិក្ខាសាលាស្តីពីការបូកសរុបលទ្ធផលការងារវិស័យព្រៃឈើឆ្នាំ2019និងទិសដៅអនុវត្តបន្តឆ្នាំ2020បានរៀបចំឡើងនៅមជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិស័យព្រៃឈើនិងសត្វព្រៃថ្ងៃទី4ខែកុម្ភៈឆ្នាំ2020ក្រោមអធិបតីភាពអៃដាមបណ្ឌិតកែវអូម៉ាលីសប្រធានរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាប្រធានរដ្ឋបាលព្រៃឈើអៃដាមកែវអូម៉ាលីសមានប្រសាសន៍ថារដ្ឋបាលព្រៃឈើរៀបចំសិក្ខាសាលានេះគឺដើម្បីត្រួតពិនិត្យបូកសរុបនិងវាយតម្លៃលទ្ធផលអនុវត្តការងារក្នុងវិស័យព្រៃឈើដែលសម្រេចបានក្នុងឆ្នាំ2019កន្លងទៅនិងពិភាក្សាអំពីចំណុចខ្លាំងចំណុចខ្សោយបញ្ហាប្រឈមនិងសំណូមពរដោយស្នើសុំធាតចូលសំខាន់សំខាន់សម្រាប់ទិសដៅការងារអាទិភាពក្នុងការអនុវត្តការងារឆ្នាំ2020ឲ្យមានប្រសិទ្ធភាពខ្ពស់ស្របតាមច្បាប់ស្ដីពីព្រៃឈើកម្មវិធីព្រៃឈើជាតិផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិនិងយុទ្ធសាស្ត្រចក្រកោណដើម្បីកំណើនការងារសមធម៌និងប្រសិទ្ធភាពរបស់រាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំដ៏ត្រឹមត្រូវរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនសម្ដៅដល់ការគ្រប់គ្រងនិងអភិវឌ្ឍវិស័យព្រៃឈើប្រកបដោយប្រសិទ្ធភាពឯណាំបញ្ជាក់ថាក្នុងឆ្នាំ2019កន្លងទៅរដ្ឋបាលព្រៃឈើបានបំពេញការងារបច្ចេកទេសយ៉ាងសកម្មលើការងារសំខាន់ៗជាច្រើនសម្រាប់ជោគជ័យគួរជាទីមោទនៈជាមួយនឹងសិក្ខាសាលានេះឯឧត្តមបណ្ឌិតកែវអូម៉ាលីសមានជំនឿយ៉ាងមុតមាំថាសិក្ខាសាលាស្ដីពីការបូកសរុបលទ្ធផលការងារវិស័យព្រៃឈើឆ្នាំ2019និងទិសដៅអនុវត្តបន្តឆ្នាំ2020គឺជាឱសថមួយដ៏ល្អសម្រាប់មន្ត្រីរដ្ឋបាលព្រៃឈើនិងខណ្ឌរដ្ឋបាលព្រៃឈើទាំងអស់ចូលរួមចែករំលែកបទពិសោធន៍បញ្ហាប្រឈមនិងសំណូមពរដើម្បីស្វែងរកដំណោះស្រាយនិងកំណត់ទិសដៅអនុវត្តបន្តប្រកបដោយប្រសិទ្ធភាពនិងសក្តិភាពស្របតាមគោលនយោបាយកំណែទម្រង់ស៊ីជម្រៅក្នុងវិស័យព្រៃឈើរបស់រាជរដ្ឋាភិបាលនៅក្នុងសន្និសីទស្តីពីសន្តិភាពតែមួយវាគ្មិនចូលរួមបានបង្ហាញថាកម្ពុជាមានការអភិវឌ្ឍដោយសពថ្ងៃគឺបានកើតឡើងមកពីកត្តាសន្តិភាពកម្ពុជាមានការអភិវឌ្ឍដូចសពថ្ងៃគឺបានកើតឡើងមកពីកត្តាសុខសន្តិភាពមានសុខសន្តិភាពទើបមានឱកាសអភិវឌ្ឍនេះជាការលើកឡើងរបស់លោកជំទាវលឹមកំលីនៅក្នុងសន្និសីទស្តីពីសន្តិភាពតែមួយដើម្បីអនុវត្តសេចក្តីថ្លែងការណ៍ច្បាប់សន្តិភាពនិងការបញ្ឈប់សង្គ្រាមតាមរយៈកិច្ចសហប្រតិបត្តិការជាមួយស្ត្រីក្នុងប្រទេសនិងសង្គមស៊ីវិលជុំវិញពិភពលោកនៅព្រឹកថ្ងៃទី5ខែកុម្ភៈឆ្នាំ2020លោកជំទាវហ៊ូសមិទ្ធរដ្ឋលេខាធិការក្រសួងកិច្ចការនារីមានប្រសាសន៍ថានៅក្នុងអំឡុងពិធីបុណ្យសមុទ្រលើកទី8នៅខេត្តកំពតសម្តេចតេជោនាយករដ្ឋមន្ត្រីបានលើកឡើងថាសង្គ្រាមដែលអ្នកជំនាន់មុនបានបង្កើតឡើងត្រូវបានដោះស្រាយដោយក្មេងជំនាន់ក្រោយនោះគឺជាសោកនាដកម្មដែលកម្ពុជាដកពិសោធន៍ថាត្រូវធ្វើឲ្យប្រទេសមានវត្តមានជាអចិន្ត្រៃយ៍នៃសន្តិភាពលើទឹកដីដ៏កំសត់របស់កម្ពុជាសន្តិភាពគឺជាកត្តាដ៏សំខាន់បំផុតនិងមិនអាចខ្វះបានសម្រាប់ដំណើរនៃការអភិវឌ្ឍជាតិកំណើនសេដ្ឋកិច្ចជាតិគ្រប់សិទ្ធិមនុស្សនិងការអនុវត្តលទ្ធិប្រជាធិបតេយ្យ
លោកជំទាវហ៊ូសមិទ្ធបញ្ជាក់ថាបទពិសោធន៍នៃសោតនីយកម្មដែលជាតិនិងប្រជាជនកម្ពុជាបានឆ្លងកាត់រយៈពេលកន្លះសតវត្សចុងក្រោយនេះគឺបានបង្រៀនឲ្យពលរដ្ឋខ្មែរបានយល់យ៉ាងច្បាស់លាស់ថាសង្គ្រាមគ្មានលទ្ធផលល្អឡើយសង្គ្រាមបានបំផ្លាញអស់នៅខឿនសេដ្ឋកិច្ចជាតិសង្គមវប្បធម៌និងធនធានមនុស្សលោកជំទាវបានបញ្ជាក់ថាលោកជំទាវមានការសប្បាយចិត្តយ៉ាងខ្លាំងពេលដែលប្រទេសមានសុខសន្តិភាពពេញលេញនឹងបានយូរអង្វែងដោយពេលបច្ចុប្បន្ននេះព្រោះថាកម្ពុជាបានឆ្លងកាត់នៅបញ្ហាសង្គ្រាមជាច្រើននៅក្នុងប្រទេសដែលធ្វើឲ្យប្រជាជនកម្ពុជាមានភាពខ្លាចរអានិងមិនចង់ឲ្យមានសង្គ្រាមកើតឡើងមកក្នុងប្រទេសដោយពីមុនទៀតទេលោកជំទាវបន្តថាការធ្វើឲ្យកើតមានឡើងនៅសុខសន្តិភាពក្នុងប្រទេសកម្ពុជាមានដូចសប្តាហ៍ថ្ងៃគឺបានកើតឡើងក្រោមការដឹកនាំដ៏ត្រឹមត្រូវរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាដែលមានសម្តេចអគ្គមហាសេនាបតីហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជានិងមានការចូលរួមយ៉ាងសំខាន់មិនអាចខ្វះបានពីប្រជាជនកម្ពុជាទាំងមូលពុទ្ធិកវិទ្យាល័យសម្តេចជូណាតខេត្តកំពង់ចាមរៀបចំប្រឡងសញ្ញាបត្រពុទ្ធិកមធ្យមសិក្សាបឋមភូមិនៅព្រឹកថ្ងៃទី5ខែកុម្ភៈឆ្នាំ2020លោកស្រីសុភ័ក្រប្រធានមន្ទីរធម្មការនិងសាសនាខេត្តកំពង់ចាមបានឲ្យដឹងថាការប្រឡងសញ្ញាបត្រពុទ្ធិកមធ្យមសិក្សាបឋមភូមិនេះប្រព្រឹត្តទៅរយៈពេល3ថ្ងៃមានបេក្ខសមណៈបេក្ខជន282អង្គអ្នកមកពីខេត្តចំនួន4គឺខេត្តកំពង់ចាមក្រចេះកំពង់ធំនិងខេត្តត្បូងឃ្មុំចូលរួមប្រឡងចែកចេញជា12បន្ទប់ដោយផ្ដោតទៅលើវិញ្ញាសាចំនួន13វិញ្ញាសាគឺភាសាបាលីភាសាខ្មែរគីមីវិទ្យាពុទ្ធវិន័យនិងអភិធម្មសង្កត់រូបវិទ្យាផែនដីវិទ្យាភូមិវិទ្យាគណិតវិទ្យាជីវវិទ្យាភាសាអង់គ្លេសប្រវត្តិវិទ្យាសិលធម៌និងពរដ្ឋលោកស្រីសុភ័ក្រមានប្រសាសន៍ថាវិញ្ញាសាប្រឡងសម្រាប់ប្រកេនព្រះអង្គប្រឡងនាព្រឹកនេះបានបិទចិត្តគ្មានអ្នកដឹងក្រៅអំពីអ្នកបានតាក់តែវិញ្ញាសាឡើយដូច្នេះសូមព្រះអង្គគ្រប់អង្គយកអស់ពីសមត្ថភាពនៅចំណេះដឹងដែលសិក្សាកន្លងមកដើម្បីបន្តទៅសិក្សានៅពុទ្ធិកសិក្សាជាបន្តទៀតដែលជាការពង្រឹងនូវគុណភាពនៃវិស័យអប់រំតាមរយៈវិស័យព្រះពុទ្ធសាសនាឲ្យកាន់តែប្រសើរឡើងដោយឡែកគណៈមេប្រយោគអនុរក្សក៏ត្រូវអនុវត្តតាមទួលនីតិភារកិច្ចរបស់ខ្លួនដើម្បីជំរុញឲ្យដំណើរការនៃកិច្ចប្រឡងនេះប្រព្រឹត្តទៅដោយរលូននិងទទួលបានលទ្ធផលល្អប្រសើរព័ត៌មានជាតិបានមកដល់ទីបញ្ចប់ជាបន្តសូមអញ្ជើញតាមដានព័ត៌មានអន្តរជាតិគណៈនេះនាងខ្ញុំក្នុងក្រុមការងារសូមអរគុណសូមជម្រាបលា